จะเรียมครูนประตูแต่การ Windows 11បើសិនបើអ្នកទាំងគ្នានៅប្រើ Windows 10 ដែល Windows 10 នឹងត្រូវបានក្រុមហ៊ុន Microsoft បញ្ឈប់ការធ្វើបច្ចុប្បន្នភាពនៅលើ Windows នេះទៀតហើយដោយយើងនៅបន្តការប្រើប្រាស់យើងនឹងអាចរងនៅការវិបត្តិដូចជាពីមេរោគឬក៏ការវិបត្តិផ្សេងៗដោយសារតែក្រុមហ៊ុន Microsoft អត់បានធ្វើបច្ចុប្បន្នភាពឬក៏ពង្រឹងប្រព័ន្ធសុវត្ថិភាពនៅលើ Windows 10 ទៀតទេអញ្ចឹង Windows 10 នឹងត្រូវបានក្រុមហ៊ុន Microsoft បញ្ចប់ការធ្វើបច្ចុប្បន្នភាពឬក៏មិនទៅលើការអាប់ដេតឬក៏ការ fix នៅបញ្ហាមួយចំនួនអញ្ចឹងទៅដែលក្រុមហ៊ុននឹងត្រូវបានបញ្ចប់ដំណើរការនៅលើ Windows 10 មួយនេះគឺនៅថ្ងៃទី14ខែ10ឆ្នាំ2025នេះឯងមកគិតមកដល់ឥឡូវវាចូលជាង10ឆ្នាំជាងដែលក្រុមហ៊ុនបាន release Windows 10 នៅលើ Windows ដែលឲ្យយើងប្រើប្រាស់គឺនៅខែ7ថ្ងៃទី29ឆ្នាំ2015មកដល់ឥឡូវគឺវាចូល10ឆ្នាំជាងហើយដែលក្រុមហ៊ុននឹងបានបញ្ចប់ការអាប់ដេតទៅលើ Windows 10 ចុះវីដេអូនេះគឺមានតែប៉ុណ្្នឹងអ្នកទាំងគ្នាបើចូលចិត្តកុំភ្លេចចុច like comment subscribe ផងហើយបើមាន like ណាខុសឆ្គងក៏សូមអ្នកទាំងគ្នាអធិស្ឋានផងជំរាបលាយើងជួបគ្នានៅវីដេអូក្រោយ